ព្រលឹងជាតិព្រលឹងជាតិនៅលើគេបំផុតនៅលើគេបង្អស់អត់មានព្រលឹងជាតិទេមហានគរមិនអាចរុងរឿងកុំចោលប្រវត្តិសាស្ត្រកុំចោលវប្បធម៌ជាតិកុំចោលអរិយធម៌ជាតិកុំចោលសិល្បករសិល្បករជាអ្នកស្នងព្រលឹងជាតិជាអ្នកធ្វើព្រលឹងជាតិឲ្យរស់ឡើងវិញកុំចោលគ្រូចាស់ចាស់គ្រូចាស់ចាស់នៅរស់ទេគ្រូចាស់ចាស់នៅរស់លោកអត់ទាន់ទៅណាទេលោកនៅចាំបំរើបំរើជាតិ ពាក្យស្លោកមួយបាននិយាយថាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពនរាយជាតិខានផ្កានោះគឺខ្ញុំនៅតែបន្ត យើងត្រូវតែស្រឡាញ់អត្តសញ្ញាណជាតិរបស់យើងទៅបីទៅដល់ទីណាក៏ដោយនៅតែគិតថាជាខ្មែរព្រលឹងជាតិរបស់យើងនៅនឹងហើយអ្នកដែលនៅក្នុងគ្រប់ទិសទីតំបន់ត្រូវតែរួបរួមគ្នាស្រឡាញ់គ្នាសាមគ្គីគ្នានៅពេលណាដែលយើងរួមគ្នាកម្លាំងជាធ្លុងមួយឯកភាពគ្នាគឺប្រទេសយើងរឹងរួនរុងរឿងរីកចម្រើន។